បាទសួស្តីបាទទៅកាន់បាទប្រិមិត្តយើងការប្រកួតបាល់ទាត់លីកកំពូលបាទចុងសប្តាហ៍ថ្ងៃអាទិត្យ admin មាន3គូបាទជូនបងប្អូនបាទធ្វើការលេងស្តានទៀតហើយបាទសម្រាប់ការប្រកួតគូទី1នេះនៅ Premier League បាទរវាងក្រុមកំភ្លើងធំ Arsenal ប៉ះជាមួយនឹង Spurs យប់នេះតមកគ្រាប់ដាច់តែម្ដងឲ្យ Spurs បាទសម្រាប់ Spurs បាទគឺឈរលេខ5ណាខណៈដែលក្រុម Arsenal បាទឈរលើកំពូលតារាងឯណោះបាទដាច់បន្ទុកឆ្ងាយដែរណាជាមួយនឹង Spurs ហើយយប់នេះតមកគ្រាប់អញ្ចឹងជម្រើសគូទី1នេះ admin គិតថាគូនេះគួរតែលេង over 2កន្លះគូនេះអាចនឹងស៊ីគ្នាចាប់ពី3គ្រាប់ណាបាទយើងលេងគូទី1យើងលេង over បាទ Arsenal បាទសម្រាប់គូទី2ការប្រកួតនៅបាទអេស្ប៉ាញអេស្ប៉ាញយប់នេះយើងមានពីរគូណាបាទក្រុម Getafe ទទួលក្រុម Atletico Madrid បាទយប់នេះ Atletico លេងក្រៅដីតកន្លះឲ្យ Getafe អញ្ចឹងជម្រើសរបស់ admin បាទលេងគូនេះគឺលេងបាទ Atletico Madrid បាទយើងវាយកន្លះដាច់បាទសម្រាប់ជម្រើសគូទី2បាទគូចុងក្រោយវិញបាទក្រុម Elche ទទួលក្រុមបាទខ្លាំង Real Madrid បាទ Real កំពុងតែឈរលើកំពូលតារាងលេខ1ខណៈដែលបន្ទុកស្មើជាមួយនឹង Barcelona បាទ Barcelona យើងមិនឈ្នះណា4-0បាទប្រិយមិត្តយើងអញ្ចឹងបន្ទុកស្មើយប់នេះមិនឲ្យចាញ់ Elche បាទនៅពាក់កណ្ដាលតារាងបាទលេខ11ឯណោះអញ្ចឹងយប់នេះសង្ឃឹមថា Real នឹងយក3បន្ទុកដើម្បីបន្តនាំមុខលើកំពូលតារាងបន្តទៀតយប់នេះ Real ត1.25អញ្ចឹងយើងវាយទៅខាងក្រុម Real Madrid បាទសម្រាប់គូយ៉ាងក្រោយបាទយើងវាយ Real ណា1.25 admin មាន3គូនេះបាទជូនបងប្អូនបងប្អូនអាចសម្រេចចិត្តបាទក្នុងការកែច្នៃទៅខ្លួនឯងហើយបងប្អូនដែលចង់បាន tip បាល់ច្រើនទៀតក៏អាចចូលរួមជាមួយនឹងក្រុមបាល់របស់ admin បាទចូលទៅកាន់ link Telegram ក្នុង bio TikTok ឬនៅក្នុង comment បាទក្រោមវីដេអូមួយនេះអរគុណចំពោះបងប្អូនសំណាងដល់អ្នកគ្នា។